发财，新年快乐，年年如意，红包多多。បាទសួស្តីបងប្អូនស្វាគមន៍ជាថ្មីមកកានឆានខ្ញុំបាទពាក់ព័ន្ធនឹងហុងស៊ុយចូលឆ្នាំចិនណាឆ្នាំនេះគឺខ្ញុំសូមចេញវីដេអូឃ្លីបមួយទៀតពាក់ព័ន្ធនឹងអាំងប៉ាវបងប្អូនណាគឺជា Red Pocket កថាតហុងបាវហុងបាវអញ្ចឹងបងប្អូនខ្សែស្រឡាញ់ចិនពិតជារីករាយនៅថ្ងៃចូលឆ្នាំចិនណាជាទូទៅគឺបងប្អូនតែងតែចែកនៅអាំងប៉ាក៏ដូចជាជូនចដងចតាអកងអាម៉ាឬក៏ម៉ាក់ប៉ាហៀអញ្ចឹងតែពាក់ព័ន្ធនឹងហៀតែតែឲ្យទៅប្អូនទៅវិញណាបងប្អូនអញ្ចឹងពាក់ព័ន្ធនឹងការឲ្យអាំងប៉ាវគឺមានណាបងប្អូនមានតំណងប្រគេគឺតំណងពាក់ព័ន្ធនឹងហុងស៊ុយបងប្អូនណាគឺចំពោះអាំងប៉ាវគឺមានដាក់តាំងពីដើមមកគឺមានការដាក់តម្លប់តាំងពីចូលអាំងប៉ាវហ្នឹងគឺមានទឹកលុយផ្សេងផ្សេងនេះទៅតាមលទ្ធភាពទៅតាមជំនឿណាបងប្អូនអញ្ចឹងបងប្អូនតែងតែរងចាំនៅថ្ងៃចូលឆ្នាំចិនប៉ុន្តែការឲ្យអាំងប៉ាវហ្នឹងមិនមែនស្ដាប់ឲ្យបានតែក្នុងថ្ងៃចូលឆ្នាំចិនទេបងប្អូនដូចជាមានការឡើងផ្ទះថ្មីដូចជាថ្ងៃអាពាហ៍ពិពាហ៍បើសម្ពោធហាងក៏យើងអាចឲ្យអាំងប៉ាវបានដែរគឺអាំងប៉ាវដាក់តាមហុងស៊ុយក៏ដូចជាដាក់តាមលទ្ធភាពនៃគ្រួសារនីមួយៗក៏ដូចជាកូនចៅបងប្អូនទាំងអស់គ្នាណាអញ្ចឹងការដាក់អាំងប៉ាវហ្នឹងគឺយើងត្រូវតែមានជាទូជាប្រចាំឆ្នាំចំពោះបងប្អូនខ្សែសាលាចិនអញ្ចឹងការដាក់អាំងប៉ាវគឺទៅតាមប្រភេទបងប្អូនណាគឺបើសិនជាយើងមានអាម៉ាកងឬក៏លោកប៉ាអ្នកម៉ាក់គឺយើងជាអ្នកជូនគាត់ណាបងប្អូនទាំងអស់គ្នាគឺអ្នកដែលមានគូសកលហ្នឹងគឺតែងតែជូនលោកប៉ាអ្នកម៉ាក់គឺមកអាម៉ាកងអញ្ចឹងទៅអញ្ចឹងគឺដាក់ហ្នឹងគឺដាក់តាមលទ្ធភាពប៉ុន្តែគេមានជំនឿពីមុនមកគឺការដាក់ហ្នឹងគឺតាមមានថាទឹកលុយទៀតបងប្អូនណាប៉ុន្តែដោយសារបច្ចុប្បន្នហ្នឹងគឺឆ្លាយអស់ហើយគឺមិនមានការដាក់តាមទឹកលុយហ្នឹងទៀតទេគឺដាក់តាមលទ្ធភាពឬក៏ទៅតាមចំនួនដែលបងប្អូនមានលទ្ធភាពដាក់អញ្ចឹងចាស់ស្ដាយគឺបងប្អូនដែលមានគ្រួសារណាគឺចំពោះបងប្អូនដែលមិនទាន់មានគ្រួសារគឺគេអត់ឲ្យប្រើអាំងប៉ាវទេបងប្អូនណាបើសិនជាបងប្អូនចង់ឲ្យគឺសូមឲ្យជ្រួយសតជាលុយសតបងប្អូនគឺអត់មានត្រូវដាក់ក្នុងអាំងប៉ាវអញ្ចឹងទេគឺឲ្យជាលុយសតតែម្ដងណាគឺដកលុយហ្នឹងចេញពីអាំងប៉ាវហើយជូនគ្នាទៅវិញទៅមកបានអូខេហ្នឹងជាចំពោះបងប្អូនណាដែលមិនទាន់មានគូសកលហើយចំពោះបងប្អូនដែលមានគូសកលហើយគឺយើងដាក់ក្នុងអាំងប៉ាវបានបងប្អូនគឺអាំងប៉ាវហ្នឹងគឺមានន័យថាហើយអ្វីគេដាក់អាំងប៉ាវអញ្ចឹងគឺមានន័យថាគឺរកស៊ីមានបានចម្រងចម្រើននំលៀបនំសំណាងចូលដល់ដល់ថ្ងៃហ្នឹងតែម្ដងណាពណ៌ក្រហមហ្នឹងគឺជាពណ៌ដែលសម្គាល់ថាមានលៀបសំណាងគឺក្រហមសួយក្បួនបងប្អូនគឺយើងមានថារកស៊ីក៏ឡើងហើយសុខសប្បាយពេញមួយឆ្នាំតែម្ដងពួកតែយើងមកទទួលអាំងប៉ាវអញ្ចឹងគឺពណ៌ក្រហមអញ្ចឹងចំពោះបងប្អូនដែលមានគូសកលគឺយើងឲ្យអាំងប៉ាវបានប៉ុន្តែគឺយើងឲ្យតាមឋានៈចេះក៏បានណាពីលើមកតូចទៅទៅគឺមាតាបិតាហ្នឹងឬក៏អាម៉ាកងទៅពេលយើងគ្រួសារយើងទៅអញ្ចឹងចំពោះយើងមានគ្រួសារអញ្ចឹងយើងជួយទៅគាត់វិញណាបងប្អូនពីមុនមកដែរបងប្អូនមិនទាន់មានគ្រួសារបងប្អូនតែងតែទទួលបានអាំងប៉ាវពីគាត់ដូចជាម៉ាក់ប៉ាឬអាម៉ាកងក៏តែងឲ្យអញ្ចឹងដូចជាមានឡៅកៅតរហៀអីហ្នឹងគឺមានគាត់មានគូសកលមកគូអញ្ចឹងគាត់ឲ្យយើងប៉ុន្តែតែប្រាប់អញ្ចឹងអ្នកដែលមិនទាន់មានគូសកលអត់ឲ្យអាំងប៉ាវយើងទេបងប្អូនគឺឲ្យជាលុយសតបើសិនជាចង់ឲ្យថ្ងៃហ្នឹងណាបងប្អូនណា
គឺអត់ឲ្យដាក់ក្នុងអាំងប៉ាវទេដើម្បីដល់ចំពោះបងប្អូនដែលមិនទាន់មានគូចំពោះបងប្អូនដែលមានគូគឺយើងមានបែបនេះអញ្ចឹងបងប្អូនដែលមានគូសកលហើយគឺយើងជាអ្នកជូនទៅគាត់វិញដែលពីមុនមកយើងនៅក្មេងៗតែតែម៉ាក់ប៉ាជូនយើងប៉ុន្តែលើកនេះគឺយើងជាអ្នកជូនម៉ាក់ប៉ាវិញព្រោះយើងមានគូសកលហើយប៉ុន្តែនៅបន្ទាប់ពីយើងជូនគាត់ហើយគាត់តែងតែឲ្យមកយើងវិញគឺទៅលើកូនយើងណាអញ្ចឹងគឺអ្វីដែលយើងជូនគាត់នឹងថ្ងៃហ្នឹងគឺអាចជាពាក់ព័ន្ធនឹងមានលទ្ធភាពងាយ100 200 300ណាបងប្អូនណាបងប្អូនមានលុយប្រមាណក៏បានដែរជូនគាត់ប៉ុន្តែជូនដល់ដៃពីរបងប្អូនណានៅពេលដែលបងប្អូនដាក់អាំងប៉ាវអញ្ចឹងហើយបងប្អូនជូនសំពះបាត់ជើងគាត់ជូនគាត់ដៃពីរទាំងពីរអ្នកប្រិយប្រពន្ធអញ្ចឹងណាបងប្អូនតែកាន់ដៃគ្នាជូនគាត់ទាំងអស់គ្នាអញ្ចឹងទៅអូខេប៉ុន្តែពាក់ព័ន្ធនឹងលុយបងប្អូនដាក់លុយក្នុងហ្នឹងគឺបងប្អូនមានលទ្ធភាពប្រមាណក៏បានដែរពី100 200 300 500 600 700 800 900តាមលទ្ធភាពបងប្អូនឬក៏1000 2000 3000ទៀតទៅ5000 6000បងប្អូនពិតជាឆ្ងល់ថាហេតុអីបានខ្ញុំមិននិយាយពី400ណាបងប្អូន400គឺខំសុយមិនល្អទេបងប្អូនជាលេខមិនល្អទាំងទំនៀមទម្លាប់ចិនទាំងទំនៀមទម្លាប់កូរ៉េគឺគេអត់យកទេលេខ4បងប្អូនណាគឺហាមដាច់ខាតគឺលេខ4 4400និយាយទៅឲ្យតែពាក្យថា4គឺបងប្អូនហាមដាច់ខាតដាក់ក្នុងអាំងប៉ាវបើមិនចឹងទេបងប្អូនអាចដាក់400ដុល្លារជាប្រមាណបងប្អូនណា400 1ដុល្លារក៏អាចដែរសូមដាច់ខាតគឺក៏400សតតែម្ដងណាអត់ឲ្យដាក់ទេ4000 40000 40000 400000ឲ្យតែលេខ4បងប្អូនចាំពាក្យថាលេខ4គឺជាពាក្យមិនល្អចំពោះហុងស៊ុយចិនក៏ដូចជាលេខនាំសំណាងរបស់កូរ៉េគឺគេមិនយកទេលេខ4ហ្នឹងណាបងប្អូនគឺលេខ4គឺជាលេខមិនល្អបែបបកហើយថាលេខស្លាប់អញ្ចឹងគឺលេខមិនមានហុងស៊ុយទេបងប្អូនសូមបញ្ជាក់ឲ្យផុតពេញពីលេខ4បងប្អូនដាក់ប្រមាណក៏បានដែរកុំឲ្យតែមានលេខ4 540ក៏នៅតែលេខ4ណាបងប្អូនណាដាក់45អញ្ចឹងទៅគឺប្រមាណនៅលេខ4ខាងក្រោយអញ្ចឹងបងប្អូនជៀសវាងលេខ4ហើយមួយទៀតនេះដូច40000អញ្ចឹងណាបើសិនជាបងប្អូនមានថាដាក់10ដុល្លារអញ្ចឹងនេះឧទាហរណ៍ថា10ដុល្លារ10ដុល្លារចលុយបរទេសស្អែលុយខ្មែរយើងសម្ពួក40000អញ្ចឹងវានៅតែលេខ4ដដែលអញ្ចឹងបងប្អូនសូមកុំដាក់អីលេខ4ហ្នឹងណា40000 40000 400000 400000និយាយទៅឲ្យតែពាក្យថា4អញ្ចឹងយើងដាក់លេខគូមិនក៏បានដែរបងប្អូនលេខគូក៏បានលេខសេះក៏បានណាបងប្អូនតែកុំឲ្យតែចេញលេខ4អញ្ចឹងបច្ចុប្បន្នគឺការឲ្យទៅគ្នាទៅវិញទៅមកកូនចៅហ្នឹងគឺយើងអត់ប្រកាន់ទេបងប្អូនមានប្រមាណក៏បានដែរដាក់ចុះណាបងប្អូនតែពីមុនមកគឺមានទំនួលលោកគេគឺមេតាបេតាផ្សេងហើយបុគ្គលិកផ្សេងហើយនឹងមិត្តភ័ក្តិផ្សេងកូនចៅផ្សេងគេមានគេមានថាលំដាប់ឲ្យគេថាគេថាក្មេងៗពី1ដុល្លារទៅ3ដុល្លារតាមជាយើងយើងជាលុយខ្មែរឲ្យជាលុយបោកជាលុយដុល្លារហើយបុគ្គលិកវិញពី15ដុល្លារទៅ200ដុល្លារហើយប្រជាពលរដ្ឋនឹងអឺគបដាយើងពី100ដុល្លារទៅ300ដុល្លារឬក៏159ដុល្លារទៅតាមហុងស៊ុយប៉ុន្តែបច្ចុប្បន្នគឺដាក់ទៅតាមលទ្ធភាពបងប្អូនអញ្ចឹងក្នុងដងវីដេអូឃ្លីបនេះខ្ញុំសូមបង្ហាញតែមួយទេពាក់ព័ន្ធនឹងលុយអាំងប៉ាវគឺបងប្អូនដាក់ប្រមាណក៏បានដែរទាំងលេខគូទាំងលេខសេះប៉ុន្តែហាមតែម្យ៉ាងទេគឺលេខ4បងប្អូនណា40000 4000 400ដុល្លារចេះក៏អត់ឲ្យដាក់ដែរឬក៏400ដុល្លារ50ឬក៏500ជារួមទៅឲ្យតែបញ្ជាក់ផុតពីលេខ4បងប្អូនកុំដាក់ចេញពីលេខ4
ហ្នឹង450 460 470អូខេអញ្ចឹងវាបូកទៅមានចិត្តលេខ4ទេបងប្អូនបាទអញ្ចឹងផុតលេខ4មួយទៀតបងប្អូនដកអស្ចារ្យទៅគឺត្រឹមតែ300ទៅបានហើយកុំឲ្យចេញលេខ4ពីមុខណាឲ្យចេញផុតពីលេខ4កុំហៅចេញលេខ4ទោះបីបង400 450 490ក៏នៅតែ4ពីមុខនាំមុខអញ្ចឹងបងប្អូនជួយទៅដាក់ថាបើសិនល្អបងអាចដាក់ចេះទៅបងប្អូនអាចដាក់500តែម្ដងណាបងប្អូនដាក់500ឬក៏មិនចឹងទេ300ឬក៏ដាក់ឲ្យលើសពីជីទូទៅគឺសូមដាក់ឲ្យផុតពីលេខ4បងប្អូនដាក់ប្រមាណក៏បានដែរបងប្អូនណានេះតាមលទ្ធភាពចាក់ស្ដែងរបស់បងប្អូនគឺដាក់ប្រមាណក៏បានដែរក្នុងអង្ប៉ាវនោះ2 4 6 700គេក៏បានដែរក្នុងអង្ប៉ាវហើយយើងដាក់ចូលមកអូច្រើនណាបងប្អូនណាអញ្ចឹងទៅតាមលទ្ធភាពបងប្អូនហើយយើងជូនគាត់ដៃ2ជិះណាបងប្អូនមិនអាចជូនថាដៃ1ជិះទេទោះបីយើងអ្នកទទួលក៏ដៃ2ដែរបងប្អូនអញ្ចឹងនេះគឺជាហុងស៊ុយរបស់អង្ប៉ាវគឺហាមតែម្យ៉ាងទេហាមតែលេខ4អញ្ចឹងបងប្អូនដាក់លុយប្រមាណក៏បានដែរឲ្យតែបងមានបងប្អូនមានតាមលទ្ធភាពអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេចំពោះវីដេអូคลิปនេះសង្ឃឹមថាបងប្អូននឹងពេញចិត្តនឹងវីដេអូคลิปនេះព្រោះទូទៅគឺយើងឡើងប្រកាន់ឲ្យតែប្រព័ន្ធនឹងហុងស៊ុយណាហុងស៊ុយអង្ប៉ាវថាមានប្រមាណមានប្រមាណតែខ្ញុំសូមហាមតែម្យ៉ាងទេគឺកុំឲ្យចាយលេខ4 4រៀល400 40 444អូខេឲ្យតែមានពាក្យលេខ4បងប្អូនកុំដាក់អីចេញអីផុតពីលេខ4ដាក់ថាលេខ1លេខ2លេខ3លេខ5លេខ6 7 8 9ណាបងប្អូនអញ្ចឹងឆ្នាំនេះក៏មានការផ្លាស់ប្ដូរទីដែរពាក់ព័ន្ធនឹងការដាក់លុយឲ្យយើងគឺឆ្នាំនេះគឺឆ្នាំធាតុមាសអញ្ចឹងខ្ញុំសូមបដូរនៅកាបូបលុយនេះជាកាបូបដែរថ្មីជាពណ៌ក្រហមបងប្អូនណាបងប្អូនណាដែលមានកាបូបលុយអីទេអាចដាក់កោក្រហមទៀតដើម្បីនាំសំណាងនាំហុងស៊ុយអាចដូរជាពណ៌ក្រហមមួយឆ្នាំនឹងទៅគឺហុងស៊ុយពេញមួយឆ្នាំហើយហើយនេះជាលុយបងប្អូននេះអុយលុយច្រើនណាស់បងប្អូនណានេះមាននេះទៀតចូលបងប្អូនពេញចិត្តនៅកាបូបហ្នឹងគឺអាចទិញបានពណ៌ក្រហមអញ្ចឹងនេះបងប្អូនណាហើយស្អាតណាស់មានម៉ូដមានអីចឹងសួរទិញណាបងអាចខមមិនមកខ្ញុំប្រាប់ថាទិញនៅកន្លែងណាគឺជាស្បៃស្រីតហើយស៊ីណាបងប្អូនអញ្ចឹងនេះគឺការប្រើពណ៌ក្រហមឆ្នាំនោះអូខេវាស្រួលដាក់ដែរបងប្អូនមានច្រើនដាក់ប្រមាណការក៏បានដែរអញ្ចឹងវិញមកវិញពាក់ព័ន្ធនឹងហុងស៊ុយអង្ប៉ាវបងប្អូនពិតជាទទួលបានណាបងប្អូនគឺហាមតែម្យ៉ាងទេគឺហាមឡែលេខ4ធ្វើម៉េចឲ្យចេញផុតពីលេខ4បងប្អូននេះគឺជាលុយរបស់យើងអង្ប៉ាវអូច្រើនអូខេបាយបាយកងស៊ីផាឆៃស៊ីញៀងខ້ອຍឡា